សួស្តីម្ចាស់កសិកម្មនេះយើងមកមើលរបស់លេងថ្មីអានេះultrasonic ណាយើងត48វ៉ុលនេះតង្ហា48វ៉ុលដុំ ultrasonic 48វ៉ុលយើងយកភ្ជាប់ជាមួយផ្ទាំង solar យើង450វ៉ាត់មួយផ្ទាំងមកណាពេលមានថ្ងៃគឺវាដើរហ្មងអញ្ចឹងបងប្អូនដែលធ្វើផ្ទះនៅតំបន់ដាច់ស្រយាលគិតថាខ្វះភ្លើងអីអត់ភ័យទេឥឡូវយើងមានផ្ទាំង solar នេះមួយហើយខ្ញុំនឹងកំង timer សម្រាប់បញ្ជាទៅលើអានេះទៀតលើ48វ៉ុលហ្នឹងណាចាំមើល timer មក timer មកដល់ខ្ញុំផុសបង្ហាញអានេះដល់មានថ្ងៃវាដើរបើថ្ងៃធ្លាក់គឺវាអត់ដើរទេអញ្ចឹងចំហាយទឹកនេះល្អសម្រាប់តំបន់យើងនៅឆ្ងាយយើងអត់ចង់ចំណាយលើភ្លើងលើអីណាតែវាបាញ់អត់ខ្លាំងទេដល់ពេលពន្លឺថ្ងៃខ្លាំងបាត់វាបាញ់ខ្លាំងបើពន្លឺថ្ងៃធ្លាក់វាបាញ់ខ្សោយដែរអញ្ចឹងពន្លឺវាសំណើមវាបានអត់ដូចជាភ្លើងរត់របស់យើងទេសំណើមវាតែវាអាចប្រើបានតែយើងអត់អស់លុយសំខាន់យើងអត់អស់លុយប្រចាំខែទេហើយតំបន់ដាច់សញ្ញាយើងអាចប្រើបានណាយើងអត់អស់ភ្លើងអញ្ចឹងចាំមើលខ្ញុំថតពីវិធីតជូនបងប្អូនតាក់ទង solar នេះវាមាន450វ៉ាត់ទីទូទៅ solar វាមានខ្សែ2ណាខ្សែ2យើងទិញតែក្បាលមកយើងទិញតែក្បាលតមកណានេះសោកមានបូកមានដកនេះបូកមានដកយើងភ្ជាប់មកយកល្អយើងដាក់ disjoncteur មួយទៀតស្រួលយើងបិទណាយើងដាក់ចូល disjoncteur ហើយចាំយើងដាក់ចូលដុំភ្នែកដុំដង្ហាលរបស់យើងណាយើងដាក់ចូល disjoncteur យើងមាន disjoncteur មួយទៀតណាដើម្បីស្រួលយើងបិទបើកអញ្ចឹងបងដំណើរការនេះផ្ទាំង solar យើងមកផ្ទាំងហ្នឹងណាយើងភ្ជាប់តែហ្មងសំខាន់យើងអត់ចំណាយប្រចាំខែ។